ដល់ពេលថ្ងៃមួយប្តីខ្ញុំតំដេកមកខ្ញុំនេះដេកក្នុងបន្ទប់ហើយបានមកសន្ទុះវាយប់ជ្រៅហើយវាវាប្តីខ្ញុំនោះស្មានខ្ញុំដេកលក់ហើយបងអូនខ្លាចខ្ញុំដេកក្រៅបន្ទប់ដេកជាប់មាត់ទ្វារហ្មងលោកដេកមួយកស្រស់ដេកជាប់មាត់ទ្វារហើយក៏ខ្ញុំគាត់គាត់ងើបទៅហើយទ្វារខ្ញុំបើកទៅក្រាក់លឺណាទ្វារខ្ញុំលឺដល់ពេលហើយខ្ញុំឆ្ងល់ចាំមើលប្តីចាំមើលប្តីខ្ញុំចុះគាត់ទៅយូរម៉េចតិចគាត់ចុកពោះហើយស្លាប់ក្នុងបន្ទប់ទឹកអីខ្ញុំភ័យខ្ញុំចេញទៅមើលប្តីខ្ញុំចេញទៅមើលប្តីហើយផ្ទះខ្ញុំល្ងឹតម៉េះណារោងបាយខ្ញុំតាំងពីខ្ញុំធ្វើផ្ទះមករោងបាយខ្ញុំអត់ដែលបិទភ្លើងទេគឺ24ម៉ោងថ្ងៃក៏បើកជប់ក៏បើកអត់ដែលណាគេតែប៉ះពាល់កងតាក់ហ្នឹងទេគឺបើកភ្លើងដល់រ៉ាច់24ម៉ោងហ្នឹងហើយថ្ងៃហ្នឹងហេតុអីល្ងឹតណាហេតុអីល្ងឹតហ្នឹងខ្ញុំចេញទៅហេតុអីល្ងឹតហើយអត់ចាប់អារម្មណ៍បាត់បងអូនថ្លៃទៀតបងបងថ្លៃដេកមកទ្វារអត់ចាប់អារម្មណ៍ទៀតដល់ពេលហើយដល់ពេលទៅអាឆាយទៅបើកទ្វារបើកទូទូតកកយកទឹកផឹកណាដល់ពេលហើយខ្ញុំថាចំហើយបងឯងមកទៅអីគេយូរណាស់ហើយណាមកមកយកទឹកផឹកហើយយកទឹកផឹកអីយូរណាស់ហើយហ្នឹងតែបើកទ្វារតែបើកទ្វារយកទឹកផឹកមកយូរឯណាតែមានណាតែមកផ្លែខ្ញុំថាអត់ទេមកយូរខ្ញុំមិនដេកលឿនណាខ្ញុំនេះចាំរហូតដល់ពេលហើយក៏ខ្ញុំបើកទ្វារបន្ទប់ទឹកឃើញបងអូនថ្លៃក្នុងបន្ទប់ទឹកឃើញបងអូនថ្លៃក្នុងបន្ទប់ទឹកបងប្អូនខ្ញុំក៏ចងាក់ចិត្តណាគៀងហ្មងចងាក់ចិត្តចុយភ័យភ័យខ្លាចអឺងឹតមែន ជាប់ ងឹតពេញហ្នឹង វាចឹងហើយអត់ ដល់ពេលខ្ញុំឃើញបងអូនថ្លៃខ្ញុំក្នុងបន្ទប់ទឹកដល់ពេលហើយខ្ញុំខ្ញុំចេះខ្ញុំថាចេះខ្ញុំរឿងហ្នឹងឲ្យខ្ញុំគិតអត់ណាខ្ញុំគិតក្នុងចិត្តណាដល់ពេលហើយប្តីខ្ញុំផឹកជាយើងប្រឡប់ហើយដល់ពេលខ្ញុំបើកទ្វារខ្ញុំខ្ញុំបើកភ្លើងកងតាក់ហ្នឹងវាចូលបន្ទប់ទឹកវាបើកភ្លើងហ្នឹងណាដោយសារវាចូលធ្វើគ្នាហ្នឹងវាចូលធ្វើគ្នាក្នុងបន្ទប់ទឹកហើយខ្ញុំបើកភ្លើងពុបលីអូលីអូបងអូនថ្លៃខ្ញុំនៅគៀនជាងហើយមនុស្សដល់ពេលខ្ញុំថាគេអឺបងអូនហើយមិនបើកអឺមកចូលបន្ទប់ទឹកបើកភ្លើងចឹងវាទៅចេះអូខ្ញុំចុកពោះវាធ្វើចឹងណាវាថាខ្ញុំចុកពោះអញ្ចឹងណាខ្ញុំណាអាគ្រាន់តែបងអូនថាចុកពោះម៉ាត់ភ្លេចកាត់ប្រហើយអាណិតបងអូនរកថ្នាំឲ្យបងអូនផឹកថាទឹកចិត្តបងនេះវាវាវាដល់កពេកហ្មងវាល្អពេកហ្មងអាបងអូនផិតយកប្តីសោះទៅបារម្ភបងអូនចុកពោះដល់ពេលហើយជួយប្តីខ្ញុំកុំវៀងដានខ្ញុំវៀងដានហ្នឹងអាហ្នឹងអាហ្នឹងពេលដែលចាប់បានហ្នឹងខ្ញុំខ្ញុំអត់ខ្ញុំមិនចាប់បានអាឥឡូវទេណាហ្នឹងពេលហ្នឹងខ្ញុំអត់ដឹងទេណាដល់ពេលហើយប្តីខ្ញុំកុំវៀងដានគឺអូនអូនមានថ្នាំចុកពោះហីហងអូនអូនផឹកតិចទេអូនអត់ស្រួលខ្លួនអាចទេចឹងដល់ពេលហើយខ្ញុំណាអឺអញភ្លេចទឹកអារឿងនោះអស់ហើយលីអូនៅគៀនចាំងក៏ភ្លេចដែរភ័យប្អូនឈឺមកជួយរកថ្នាំក្នុងបន្ទប់ជួយរកថ្នាំក្នុងបន្ទប់ឲ្យឲ្យប្អូនផឹកដល់ពេលហើយបានប្អូនផឹកហើយប្តីចូលបន្ទប់ខ្ញុំដេកខ្ញុំដេកមួយប្តីខ្ញុំខ្ញុំខ្ញុំហៅគាត់សួរបណ្ដោយខ្ញុំថាចេះខ្ញុំជុំបណ្ដោយលក្ខណៈថារឿងនោះវាវាការប៉ັດពេកវាជាក់ស្ដែងពេកហើយខ្ញុំមិនអញ្ចឹងដល់ពេលហើយខ្ញុំគាត់ថាបងឥឡូវខ្ញុំសួរមួយមើលបងឯងហើយនឹងប្អូនមានរឿងអីគេបងឯងលាក់ខ្ញុំមែនបងបងឯងស្រឡាញ់គ្នាមួយប្អូនមែនណាខ្ញុំថាចឹងវាលួងយើងអាឆាយថាអត់ទេអត់គោះក្បាលយើងអោបយើងអត់ទេអូនអត់ទេអឺអូនឯងកុំគិតចឹងអត់បងអត់ធ្វើចឹងទៅរួចទេអាឆាយវាថាចឹងណាបងអត់ធ្វើចឹងទៅរួចទេបងបងអាណិតអូនណាហើយរឿងនេះអត់អាចកើតឡើងបានទេអូន។